ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងនាំគ្នាមកធ្វើជាចៀនញ៉ាំម្ដងខ្ញុំធ្លាប់សាកល្បងធ្វើរូបមន្តផ្សេងដែរក៏ប៉ុន្តែមិនទទួលបានលទ្ធផលល្អដូចរូបមន្តនេះទេពេលនំចេញមកពេលខ្លះទៅសម្បកវានឹងក្រាស់ពេកពេលខ្លះទៅសម្បករឹងពេកហើយពេលខ្លះទៀតគឺមិនមានជាប់ម្សៅនឹងចេកឡើយដូចនៅក្នុងរូបនេះអញ្ចឹងសម្បកចេកគឺទន់ខ្លាំងពេកអញ្ចឹងធ្វើឲ្យចេកផនយើងនឹងមិនឆ្ងាញ់ទេចាអញ្ចឹងចាំតាមដានមើលទាំងអស់គ្នាថាតើយើងត្រូវធ្វើបែបម៉េចដើម្បីទទួលបានជាចៀនមួយដែលឡើងបានល្អហើយស្រួយខ្លាំងបែបនេះចំណែកឯសម្បករបស់វាវិញមិនក្រាស់ពេកហើយក៏មិនស្ដើងពេកដែរមុននឹងយើងចាប់ផ្ដើមសូមអ្នកទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe ដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតចាឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំមានដូចជាម្សៅអង្ករ110ក្រាមចេកទុំ1ស្និតទឹក300មីលីលីត្រល្ងសឬក៏ល្ងខ្មៅចំនួន1ស្លាបព្រាបាយម្សៅ all purpose flour 65ក្រាមម្សៅអង្ករដំណើប15ក្រាមម្សៅពោត45ក្រាមអំបិល1ស្លាបព្រាកាហ្វេ baking powder 1ក្រាមនិងស្ករសចំនួន40ក្រាមចាឥឡូវនេះគឺយើងយកឆ្នាំងធំមួយមករួចហើយចាក់អង្ករខ្សាយចូលទៅម្សៅ all purpose flour ម្សៅពោតម្សៅអង្ករដំណើបស្ករសអំបិលbaking powder ចាក់ចូលរួចហើយគឺយើងត្រូវកូរគ្រឿងផ្សំទាំងអស់នោះឲ្យវាចូលគ្នាបានសព្វល្អបន្ទាប់មកគឺយើងយកទឹកដែលយើងបានត្រៀមរួចនោះចាក់ចូលទៅក្នុងម្សៅរួចហើយកូរឲ្យវាចូលគ្នាបានសព្វល្អចាឥឡូវនេះម្សៅផនយើងកូររួចហើយទឹកផនវាគឺមិនខាប់ខ្លាំងទេបន្ទាប់មកទៀតគឺយើងចាក់ល្ងសនឹងចូលទៅបងប្អូនអាចប្រើជាល្ងខ្មៅក៏បានដែរកូរល្ងជាមួយនឹងម្សៅរួចហើយគឺបងប្អូនត្រូវយកវាទៅផ្អាប់ទុករយៈពេល30នាទីសិនមុននឹងយើងអាចយកវាមកចៀនអញ្ចឹងកន្លែងនេះគឺជាចំណុចសំខាន់បើសិនជាយើងអត់បានផ្អាប់វាទុកទេនោះចេកផនយើងមិនឡើងទេអ្នកទាំងអស់គ្នាអាចយកគម្របឬមួយក៏ថង់ផ្លាស្ទិកមកគ្របពីលើវាឲ្យជិតចាឥឡូវនេះគឺយើងដល់ពេលដែលយើងត្រូវយកចេកទុំផនយើងមកសង្កត់អញ្ចឹងយើងយកថង់ផ្លាស្ទិកមួយមករួចហើយរុំចេកនេះឲ្យតឹងប្រសិនបើយើងរុំចេកនេះអត់តឹងទេវាធ្វើឲ្យចេកយើងរីកទៅតឹងវិញអញ្ចឹងនៅពេលដែលយើងយកវាទៅចៀនវានឹងបែកជាពីរកាលណាដែលយើងយកថង់មករុំចេកឲ្យតឹងនៅពេលដែលយើងយកអ្វីមកសង្កត់ពីលើវានឹងលូតបណ្ដោយវិញវាធ្វើឲ្យចេកយើងបានវែងល្អហើយការសង្កត់នេះមិនចាំបាច់ឲ្យវាស្ដើងពេកទេហើយរឿងដែលសំខាន់មួយទៀតប្រសិនបើបងប្អូនទាំងអស់គ្នាប្រើចេកដែលទុំខ្លាំងពេកយើងមិនគួរណាសង្កត់វាទុកចោលនោះទេវាធ្វើឲ្យចេកផនយើងនឹងគឺកាន់តែទន់អញ្ចឹងយល់ល្អយើងគួរតែសង្កត់ភ្លាមហើយជ្រលក់ម្សៅហើយចៀនតែម្ដងបន្ទាប់ពីម្សៅផនយើងបានផ្អាប់ទុករយៈពេល30នាទីហើយគឺយើងអាចចាប់ផ្ដើមចៀនបានហើយអញ្ចឹងបងប្អូនអាចចាក់ប្រេងឆាឲ្យច្រើនរួចហើយទុកឲ្យវាឡើងក្ដៅប្រសិនបើប្រេងឆាមិនក្ដៅខ្លាំងទេវាធ្វើឲ្យនំផនយើងនឹងវាមិនឡើងដូចគ្នាចាឥឡូវនេះគឺយើងយកចេកផនយើងដែលបានសង្កត់ឲ្យសំប៉ែតរួចហើយដាក់ចូលទៅក្នុងម្សៅអញ្ចឹងដូចបងប្អូនបានឃើញអញ្ចឹងម្សៅផនយើងអត់ខាប់ខ្លាំងទេចាបន្តិចទៀតខ្ញុំនឹងប្រាប់ថាមូលហេតុអ្វីបានជាខ្ញុំលាយម្សៅមិនឲ្យវាខាប់នៅពេលដែលម្សៅលាបសព្វពេញតួចេកអស់ហើយគឺយើងអាចលើកចេកនោះដាក់ចូលទៅក្នុងប្រេងឆាបានហើយនៅពេលដែលយើងចៀនចេកគឺយើងមិនចាំបាច់ដាក់ចេកច្រើនពេកទេវាធ្វើឲ្យចេកផនយើងចង្អៀតវាឡើងអត់បានល្អ
មូលហេតុដែលខ្ញុំលាយម្សៅមិនឲ្យខាប់ខ្លាំងពេកនោះគឺដោយសារតែខ្ញុំត្រូវយកចេកនោះទៅជ្រលក់ក្នុងម្សៅនឹង2 ដងការចៀនចេកលើកទី1នេះយើងគ្រាន់តែធ្វើឲ្យសម្បកផាន់វានឹងឡើងក្រហមតិចៗរួចហើយយើងយកវាទៅជ្រលក់ក្នុងម្សៅបន្ទាប់មកទៀតដាក់វាចូលទៅក្នុងប្រេងឆាវិញនៅពេលដែលយើងលាយម្សៅកុំឲ្យវាខាប់ខ្លាំងពេកហើយយើងត្រូវយកចេកទៅជ្រលក់ក្នុងម្សៅ2 ដងបែបនេះគឺវាធ្វើឲ្យសម្បកចេកចៀនផាន់យើងមិនក្រាស់ពេកហើយក៏មិនស្ដើងពេកដែរហើយនៅពេលដែលយើងកំពុងចៀនបែបនេះគឺយើងអាចយកដង្កៀបមកគៀបវាសងខាងបែបនេះតិចៗវានឹងធ្វើឲ្យចេកចៀនផាន់យើងចេញមកបានរាងស្អាតល្អចាចេកផាន់យើងពេលចៀនហើយគឺឡើងបានល្អណាស់មើលទៅគួរឲ្យចង់ញ៉ាំមែនតែនហើយសម្បករបស់វាគឺឡើងស្រួយខ្ញោកតែម្ដងចាឥឡូវនេះគឺយើងនាំគ្នាមកហែកចេកចៀនមើលថាតើខាងក្នុងវាយ៉ាងម៉េចវិញកម្រាស់សម្បកចេកចៀនរបស់យើងគឺល្មមតែម្ដងមិនក្រាស់ពេកហើយក៏មិនស្ដើងពេកអញ្ចឹងគន្លឹះក្នុងការចៀនចេកចៀនឲ្យបានល្អគឺមានតែប៉ុណ្ណេះឯងហើយក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះចាំជួបគ្នានៅវីដេអូបន្ទាប់ទៀតជម្រាបលា